បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទបាននឹងជម្រាបជូនដែលមានចំណងជើងថាទីបំផុតរថយន្តទំនើបដែលត្រូវបានបាត់ចោលលួចហើយម្ចាស់ប្រកាសរកដោយជូនសគុណ10,000ដុល្លារនោះពេលនេះត្រូវបានសមត្ថកិច្ចស្វែងរកឃើញហើយបាទមនុស្សចូលស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តបានទទួលជ្រាបរួចបាទហើយដែលកាលពីថ្ងៃទី27ខែតុលាឆ្នាំ2019នេះម្ចាស់ករណី Facebook ភេក1ដែលមានឈ្មោះ285ការ៉ាឃ្លាំងលក់រថយន្តបានសូមពឹងបងប្អូនក្នុងបណ្ដាញសង្គម Facebook ជួយ Share តគ្នាទៅកាន់អ្នកដតីទៀតផងនឹងដើម្បីឲ្យប៉ូលីសជួយតាមរករថយន្តប្អូនស្រីម្នាក់ដែលគាត់ព្រោះតែត្រូវបានលោកចៅលួចរថយន្តរបស់គាត់ទៅបាត់ដោយសុវត្ថិភាពក្នុងគណៈពេលនោះដែរម្ចាស់ករណី Facebook ខាងលើបានសរសេរប្រៀបរាប់ឲ្យដឹងថាក្នុងមានបាទសំទោសក្នុងមានខ្ញុំជាម្ចាស់សូមរំខានដល់លោកតាលោកយាយលោកអ៊ំលោកពូមីងបងប្អូនអតិជនទាំងអស់សូមជួយសារចែកចាយបន្តផងដោយមូលហេតុបងប្អូនខាងម្ចាស់ផេកទៀងខ្ញុំបានបាត់រថយន្តមួយគ្រឿងម៉ាក Lexus RX 300 ពណ៌សដែលមានពាក់ផ្លាកលេខភ្នំពេញ 2BG4959 ទីតាំងកើតហេតុភូមិព្រះស្រែស្រុកឧដុង្គខេត្តកំពង់ស្ពឺវេលាម៉ោង4ទៀបភ្លឺទើបបងប្អូនណាបានប្រទះឃើញរថយន្តដូចបានរៀបរាប់ខាងលើនេះសូមតាក់ទងមកលេខទូរស័ព្ទ012 988 7766 Cell Card 086 99 0555 Smart យើងខ្ញុំនឹងជូនជាសគុណសូមអរគុណទុកជាមុនទន្ទឹមនេះផងដែរម្ចាស់ឡានដែលមានករណី Facebook មកប៉ាក់ MX ប៉ាក់ MX បានបង្ហោះបន្ថែមឲ្យដឹងទៀតថាបើសិនជាបងប្អូនបានឃើញរូបឡានដែលមានពាក់ផ្លាកលេខដូចខាងក្រោមខ្ញុំនឹងជូនសគុណចំនួន 10,000 ដុល្លារនិងអរគុណទុកជាមុនដល់បងប្អូនពូមេដែលបានជួយសារនិងសមត្ថកិច្ចទាំង24ខេត្តក្រុងដែលបានជួយអន្តរាគមន៍និងខ្នះខ្នែងយាមល្បាតដោយយកចិត្តទុកដាក់សូមតាក់ទងលេខទូរស័ព្ទមកខ្ញុំបាទ089905 5 3ដង0959905 5 ដោយឡែកបន្ទាប់ពីសមត្ថកិច្ចបានទទួលបានព័ត៌មានខាងលើមកនឹងតាមដានអស់រយៈពេលជាងកន្លះខែមកនេះស្រាប់តែកាលពីយប់មិញថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019នេះសមត្ថកិច្ចជំនាញបានតាមស្វែងរកឃើញរថយន្តខាងលើបានវិញហើយហើយថែមទាំងចាប់បានចោលដែលលួចរថយន្តខាងលើបានថែមទៀតផងក្នុងនោះផងដែរយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថាប៉ាក់MX តាក់ MX បានសរសេរប្រាប់ឲ្យដឹងថាអរគុណបងសមត្ថកិច្ចគ្រប់ស្ថាប័នជាពិសេសកងកម្លាំងនិងសមត្ថកិច្ចខាងខេត្តព្រះវិហារដែលបានជួយស្វះស្វែងរកដោយជោគជ័យបាទឥឡូវរថយន្តបងអូនស្រីម្នាក់បានដែលបានបាត់នោះឥឡូវបានរកឃើញហើយបាទនៅខេត្តព្រះវិហារបាទបងអូននឹងមានជូនរង្វាន់ចំនួនអ្នកដែលរកឃើញនោះចំនួន 10,000 ដុល្លារផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា